ឈរនៅលើ tilt table ឈរដើម្បីឲ្យគាត់ធូរសាច់ដុំវិញណាសារគាត់រឹងខ្លាំងទាញប្រអប់ជើងចូលក្នុងណាដោយសារគាត់សម្រាប់នៅផ្ទះយូរ8ខែបានគាត់មកពេទ្យណាអញ្ចឹងគាត់រឹងខ្លាំងគាត់តឹងអស់លីងណាអញ្ចឹងដាក់គាត់ឈរហ្នឹងដើម្បីបធូរសាច់ដុំនោះវិញយូរទៅវារៀងធូរទៅវាលែងឈឺអីគាត់លែងទៅអី អូខេអូខេ ហ្នឹងដាក់ជាប្រចាំតតធូរអស់គាត់អាចហាត់អីផ្សេងមិនដូរគាត់តឹងគាំងខ្លាំងសរសៃគាត់ទាញមកអប់ជើងចូលខ្លាំងពេក មកតួខ្លួនឬក៏តាជើង តឹងតួខ្លួនទាំងអស់ តាមមកតួខ្លួនណាចុះលោកគ្រូពូគាត់មានបញ្ហាអីខ្លះ គាត់មានបញ្ហាជំងឺ stroke ហើយនឹងជំងឺមួយទៀត Parkinson ណា ចា កាលណាគាត់មានជំងឺទាំងអស់ហ្នឹងទៅគាត់សម្រាកនៅផ្ទះយូរទៅធ្វើឲ្យរឹងសរសៃរឹងអីអស់តឹងសរសៃទៅប្រអប់ជើងគាត់នេះចូលក្នុងតឹងខ្លាំងពេកតមកយើងយកមកនេះគាត់សម្រាកនៅផ្ទះនេះ8ខែមកគាត់មកហ្នឹងអញ្ចឹងរឹងខ្លាំងណា ចា អញ្ចឹងយើងយកមកនេះត្រូវការដាក់អា tilt table នេះដើម្បីឲ្យសាច់ដុំយើងយើងធូរវិញ ចាចា ដើម្បីយើងអាចយើងហាត់អីផ្សេងផ្សេងបានព្រោះគាត់តឹងខ្លាំងពេកហ្នឹងគាត់អាចធ្វើបានទេគាត់រឹងអស់ហ្មងណាគាត់ដាក់នៅលើគ្រែទៅគាត់ញ៉ង់ដៃញ៉ង់ជើងហ្មងខ្លួនគាត់ក៏រឹងដែរអញ្ចឹងដាក់ហ្នឹងដើម្បីបន្ធូរសាច់ដុំវិញ។